អូខេជំរាបសួរបងប្អូនទាំងអស់គ្នាសេតមែនអត់ថ្ងៃនេះខ្ញុំនាំបងប្អូនទាំងអស់គ្នាទៅលេងនៅកោះឯកជនមួយចង់ដឹងថាពេលដែលយើងទៅនេះយើងទៅធៀមមួយគេខ្លះហើយយើងថតប្លង់ណាខ្លះដើម្បីទៅកុំឲ្យខាតគឺត្រូវតែចំណេញតើទៅទស្សនាទាំងអស់គ្នាថ្ងៃទី1នៅពេលដែលយើងមកដល់គឺមេឃអំណោយផលមែនទែនគឺភ្លៀងចឹងអត់ក្តៅទេចូលមកដល់លើកោះគឺត្រជាក់ស្រួលមែនទែនហើយទីតាំងដែលខ្ញុំមកនេះគឺខ្ញុំមកកោះរងសន្លឹមដែលយើងបានធ្វើការកេងសម្រាប់នៅឆ្នេរ One Big Resort ចំពោះទេសភាពនៅទីនេះគឺស្អាតខ្លាំងមែនទែនតែម្ដងអ្វីដែលសំខាន់គឺអត់ញ៉ៃញ៉ៃទេហើយសបោភ្ញៀវបរទេសច្រើនគ្រាន់តែមកដល់ភ្លាមយើងនាំគ្នាទៅផ្លាស់កៅអៅសើមចេញហើយមកញ៉ាំអាហារថ្ងៃត្រង់ពួកមកដល់ដូចជាខ្ទង់ម៉ោង12បន្ទាប់ពីយើងញ៉ាំអាហារថ្ងៃត្រង់ហើយឥឡូវអត់ចាំញ៉ៃញ៉ៃយូរទេគឺយើងរៀបចំដើររកប្លង់ថតសិនតែប្លង់ណាស្អាតអញ្ចឹងល្ងាចយើងផ្លាស់មកឈុតទៀតហើយយើងដាក់គ្រប់ដើម្បីបានរូបភាពស្អាតតែម្ដងកន្លែងដែលខ្ញុំថតនេះបងប្អូនអរគ្នាពេលថ្ងៃពេលល្ងាចគឺទឹកនាចអស់អាលីងតែម្ដងប៉ុន្តែថ្ងៃបន្ទាប់ពេលព្រឹកនៅលើនៅក្រោមតោងហ្នឹងគឺសុទ្ធតែទឹកឲ្យថ្លាឆ្វង់ហើយជីទូកដល់កន្លែងហ្នឹងស្អាតបំផុតបងប្អូនអរគ្នាសម្រាប់អ្នកដែលគាត់មកលេងខេត្តព្រះសីហនុបងប្អូនអរគ្នាគុំចោលឲ្យសោះនៅទីតាំងមួយនេះគឺថាស្អាតខ្លាំងមែនទែនហើយបើនិយាយពីទេសភាពពេលល្ងាចវិញគឺថាឡើងត្រជាក់ភ្នែកតែម្ដងតទៅយើងដើរមើលប្លង់ថតតិចតួចឲ្យថតបានខ្លះហើយពេលយប់យើងចាប់ផ្ដើមមក dinner ហើយគឺមានជាមួយនឹងការសម្ដែងសកម្មឲ្យយើងមើលវីដេអូនេះខ្ញុំគ្រាន់តែធ្វើការបង្ហាញប្លង់ខ្លះនៅពេលដែលខ្ញុំមកថ្ងៃទី1ទេថ្ងៃបន្ទាប់ហើយនៅថ្ងៃបន្ទាប់ទៀតខ្ញុំនឹងបង្ហាញអំពីសកម្មភាពដែលយើងនៅលើកោះរយៈពេល3ថ្ងៃហ្នឹងឲ្យបងប្អូនទស្សនាអំពីការស្ទូចត្រីអំពីការជាមួយនឹងការថ្មអំពីការទៅនេសាទនៅផ្ទះបងប្អូនប្រជាជននៅទីនោះផងដែរអញ្ចឹងកុំភ្លេចតាមដានវីដេអូក្រោយទាំងអស់គ្នាណាអរគុណ